បាទនេះគឺយើងដូរថ្ម Marshall Stockwell 2បាទអញ្ចឹង Stockwell 2នេះគឺជា version original បាទអញ្ចឹង original ថ្មវារបៀបហ្នឹងណាបាទបើសិនជាមិនមែន original ទេគឺតម្រងខ្សែថ្មវាមិនមែនចឹងទេគឺផ្សេងបាទខ្សែថ្មទេខ្សែថ្ម copy វាមានតែមួយតង់ទេគឺចូលទៅដល់ក្នុងតែម្ដងយើងចង់ដោះដូរថ្មតដោះស្ទះនេះចេញបាទអញ្ចឹងអានេះគឺ original ហើយបាទនេះដែរគឺវាមានបញ្ហាថ្មបាទហ្នឹងគឺយើងធ្វើការផ្លាស់ដូរថ្មអានេះជាប្រភេទថ្មដែលយើងធ្វើការផ្លាស់ដូរជាប្រភេទថ្ម original របស់ក្រុមហ៊ុន Cameron Sino សម្រាប់ model ហ្នឹងតែម្ដងបាទ Stockwell 2 Marshall Stockwell 2ហើយអានេះជាប្រភេទ upgrade version បាទអញ្ចឹងម្ពែរបស់វាគឺជាប្រភេទម្ពែរតម្លើងបាទអញ្ចឹងតម្លើងនេះគឺជាតម្លើង standard ចេញពីរោងចក្របាទចេញពីក្រុមហ៊ុន Cameron Sino នេះតែម្ដងបាទអញ្ចឹងថ្មហ្នឹងគឺវាមានពីរ version គឺ version ម្ពែរធម្មតាដូចថ្មដើមរបស់វាណាបាទដូចថ្មដើមដែលជាប់បាសហ្នឹងគឺកម្រិតភ្លើងដូចគ្នាបាទកម្រិតកម្លាំងផ្ទុកភ្លើងគឺដូចគ្នាប៉ុន្តែអានេះគឺភ្នៀវគាត់ដូរប្រភេទម្ពែរធំតម្លើងម្ពែរបាទន័យថាកម្លាំងផ្ទុកភ្លើងវាធំជាងមុនវាកាន់បានយូរជាងថ្មដើមវាបាទយើងប្រើប្រាស់គឺកាន់បានច្រើនម៉ោងជាងបាទអញ្ចឹងនេះថ្មភ្នៀវគាត់ក៏ដូរប្រភេទ upgrade បាទថ្ម upgrade បាទជាទូទៅយើងធ្វើពី upgrade upgrade អញ្ចឹងណាបាទអញ្ចឹងឥឡូវនេះគឺយើងបានផ្លាស់ប្ដូររួចរាល់ហើយហើយបាទអញ្ចឹងសម្រាប់បងប្អូនដែលមានបញ្ហាថ្មបាទតាក់ទងនឹងខ្សោយថ្មបាទសាថ្មអត់ចូលថ្មអត់កាន់អូខេបងប្អូនអាចយកមកឆែកធ្វើការជួសជុលនិងធ្វើការផ្លាស់ប្ដូរថ្មបានណាម៉ាសលក៏យើងមាន JBL ក៏យើងមានប៊ូសក៏យើងមាន BNO ក៏យើងមានបាទជាប្រភេទបាស original ហ្នឹងគឺយើងមានថ្មគ្រប់គ្រាន់ហើយនឹងច្រើន model ណាសម្រាប់ផ្លាស់ប្ដូរបងប្អូនណាហើយជាប្រភេទថ្មដែលល្អបាទធានាគឺស្របទៅតាម standard ដែលបាសបានកំណត់បាទអញ្ចឹងបងប្អូនអាចយកមកឆែកពិនិត្យនិងធ្វើការផ្លាស់ប្ដូរបានបាទសម្រាប់ថ្មហើយនៅនេះក៏យើងមានជួសជុលដែរអញ្ចឹងណាបាទអញ្ចឹងអរគុណច្រើន